កូនច្រើនសន្ធឹកម្ដាយដេកឈឺនឹកឈឺចុកចាប់ក្រៃចាក់ដោតឈឺចាប់ចំប្រាប់រាល់ថ្ងៃឈឺមិនលាស់ថ្ងៃគ្មានកូនមកថែម្ដាយដេកឈឺធ្ងោស៊ូទ្រាំមិនហូរទប់ទឹកភ្នែកម៉ែម្ដាយយំក្នុងចិត្តឈឺចាប់រាល់ខែគ្មានកូនមកក្បែរផ្លាស់វេនថែម្ដាយមួយប្រចាំមួយម៉ែឈឺដេកព្រួយមិនមកមើលម្ដាយកូនប្រុសទាំង5ផ្ដាយផ្ដាំពីម្ដាយមិនអើពើម្ដាយកុំស្ដីឲ្យម៉ែកូនប្រុសទី1មានចិត្តរលួយគិតបន្ទោសម៉ែអាងខ្លួនបានមានព្រមានថាម៉ែស្ដីច្រើនហូហែខឹងម៉ែប្រុសលុយកូនប្រុសទី2ខិតខំរកស៊ីស្វះស្វែងរកលុយដោយសារក្រីក្រធ្វើល្អជានុយមកមើលគ្មានលុយដោយចិត្តស្មោះសរកូនប្រុសទី3ចិត្តមិនប្រណីគំនិតមិនល្អមិនសូវស្គាល់ម៉ែមិនក្បែរជាល្អចិត្តល្អកម្រប្រុសច្រណែនម៉ែកូនប្រុសទី4ចរិតលាក់ពួនរឹកពៀដូចឆ្កែពូកែឆ្លោះម៉ែដៀលម៉ែហូហែគ្មានចិត្តមកថែរកល្បិចឆ្លោះគ្នាកូនប្រុសទី5ពូកែចងចាំចិត្តច្រណែនគ្នាឃើញតែប្រយោជន៍បេះបោចចែកគ្នាមិនយល់កម្មពៀកេងប្រយោជន៍ម៉ែកើតកូនប្រុសម៉ែចិត្តរក្សាថែត្រូវដឹងគុណម៉ែកុំបានសម្ដីថាស្ដីឲ្យម៉ែម្នាក់ម្នាក់ពូកែថាខ្លួនត្រឹមត្រូវកូនចងចាំទុកជាចំណាំបាបកម្មនំផ្លូវមិនចាំជាតិក្រោយផ្ដល់ឲ្យអាស្រូវកម្មពៀតម្រូវតបកើតបច្ចុប្បន្នអោគ្រូសាអើយបងប្អូនប្រងើយទុកម៉ែអាសន្នម្ដាយមានជំងឺដេកឈឺស្លស្លន់កូនប្រុសបច្ចុប្បន្នមិនត្រូវភ្លេចម្ដាយ។